ប្រគេនផតព្រះសង្ឃ2561អង្គហើយក៏ដើម្បីរំលឹកដល់ពុទ្ធសករាជកន្លងទៅបាន2561ឆ្នាំបន្ទាប់ពីព្រះសម្មាសម្ពុទ្ធទ្រង់រំលត់ខន្ធចូលកាន់ព្រះនិព្វានដោយអនុបាទិសេសនិព្វានខ្ញុំប្រកាសណាអាត្មាភាពព្រះមហាមេត្តាបាឡោដុងចាន់នី ជាអគ្គនាយកវិទ្យុពន្លឺធម៌ព្រះពុទ្ធនិងពុទ្ធបរិស័ទទីជិតឆ្ងាយបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធកម្មវិធីបុណ្យមហាសង្ឃទានប្រគេនផតព្រះសង្ឃ2561អង្គហើយក៏ដើម្បីរំលឹកដល់ពុទ្ធសករាជកន្លងទៅបាន2561ឆ្នាំបន្ទាប់ពីព្រះសម្មាសម្ពុទ្ធទ្រង់រំលត់ខន្ធចូលកាន់ព្រះនិព្វានដោយអនុបាទិសេសនិព្វាន អាស្រ័យហេតុដូចបានប្រគេនទូលថ្វាយនិងជម្រាបជូនខាងលើនេះខ្ញុំព្រះករុណាអាត្មាភាពយើងខ្ញុំទាំងអស់គ្នាសូមគោរពនិមន្តយាងនិងអញ្ជើញព្រះថេរានុថេរៈគ្រប់ព្រះអង្គសម្ដេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវឧបាសកឧបាសិកាសិលវ័នសិលវតីអស់លោក លោកស្រីនិងនាងកញ្ញាដែលជាប្រជាពុទ្ធបរិស័ទញាតិមិត្តព្រះធម៌ទីជិតឆ្ងាយព្រះមេត្តាមេត្តានិមន្តយាងនិងអញ្ជើញចូលរួមក្នុងពិធីបុណ្យនេះព្រមទាំងចាប់មគ្គផលនិងអនុមោទនាយកផលានិសង្សតាមកម្លាំងសទ្ធាជ្រះថ្លារៀងៗខ្លួនកុំបីអខានឡើយកម្មវិធីបុណ្យថ្ងៃសៅរ៍ដប់កើត ខែផល្គុនឆ្នាំរកានុបស្សពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី21ខែកុម្ភៈឆ្នាំ2016វេលាម៉ោង1:00នាទីរសៀលពិធីសែនក្រុងពាលីវេលាម៉ោង2:00នាទីរសៀលជួបជុំញាតិព្រះធម៌ទីជិតឆ្ងាយនៅឆ្នេរអារីស្តុនចុងឆ្នេរអូឈើទាលកំពង់សោមក្រុងព្រះសីហនុខេត្តព្រះសីហនុ ប្រារព្ធបទនមស្ការថ្វាយបង្គំព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើននៅព្រះបរិត្តក្រមអធិបតីភាពសម្ដេចព្រះមហាសុមេធាធិបតីកិតិឧទ្ទេសៈបណ្ឌិតនុនង៉ែតព្រះសង្ឃនិយុនៃព្រះរាជាណាចក្រកម្ពុជាបន្តមកនិមន្តព្រះធម្មកថាក្រាំ3ព្រះអង្គសម្ដែងព្រះធម៌ទេសនាដែលសម្ដែងដោយព្រះគុណម្ចាស់ ជាសុមេលីព្រះគុណម្ចាស់មុនសាយព្រះគុណម្ចាស់ផុនភក្តីព្រះគុណម្ចាស់ហងចាន់បូរីព្រះគុណម្ចាស់ហោសុខុនព្រះគុណម្ចាស់វងតុនព្រះគុណម្ចាស់ពៅក្លឹមនិងព្រះគុណម្ចាស់ហីភិរុមលុះព្រឹកឡើងថ្ងៃអាទិត្យ11កើតត្រូវនឹងថ្ងៃទី23ខែឆ្នាំដដែល វេលាម៉ោង7:00នាទីព្រឹកប្រគេនយាគូដល់ព្រះសង្ឃវេលាម៉ោង10:00នាទីព្រឹកប្រគេនភត្តាហារដល់ព្រះសង្ឃ2561អង្គព្រះសង្ឃពហុដាឆ្លងផ្សាយនៅបុណ្យកុសលជាកិច្ចបញ្ចប់នៃកម្មវិធីបុណ្យអ្នកផ្ដើមបុណ្យព្រះមហាមេត្តាបាឡោដុងចាន់នី ជាអគ្គនាយកវិទ្យុពន្លឺធម៌ព្រះពុទ្ធក្រុមមិត្តព្រះធម៌នៅខេត្តព្រះសីហនុនៅខេត្តកំពង់ឆ្នាំងនៅខេត្តកោះកុងនៅខេត្តព្រៃវែងនៅខេត្តកំពតនៅខេត្តកំពង់ចាមនៅខេត្តតាកែវនៅខេត្តបាត់ដំបងនៅខេត្តកំពង់ស្ពឺ នៅខេត្តស្វាយរៀងនៅខេត្តកណ្ដាលនិងនៅរាជធានីភ្នំពេញទំនាក់ទំនងចូលបុណ្យតាមរយៈព្រះមហាមេត្តាបាឡោដុងចាន់នី
tam rya tour sap le. Son kai sapi, chet sapram buon, ha sapram, ha sapram. Son hok sapram mui, chet sapram buon, ha sapram, ha sapram. Son pat sap mui, chet sapram buon, ha sapram, ha sapram. Ne san som bon. คือជាដើមទុននៅក្នុងជីវិតឲ្យបុគ្គលនោះរស់នៅប្រណិតប្រព្រឹត្តសុចរិតជីវិតប្រពៃអនុមោទនីសូមអរព្រគុណនិងសូមអរគុណ